ដើម្បីនៅពេលដែលមានឧស្សាហកម្មបដិវត្តឧស្សាហកម្មក៏មិនមានអីផ្លាស់ប្ដូរដែរឥឡូវនេះកុំព្យូទ័រនិង LCD ដាក់បញ្ចាំងមុខថ្នាក់កូនសិស្សនៅទាំងអង្គុយទាំងហែកគ្នាពីមុខគ្រូដដែលហើយកូនសិស្សនៅតែស្ដាប់គ្រូដដែលអញ្ចឹងអាពាក្យថាសត្វវត្តទី 6 ជួយចូលរួមអភិវឌ្ឍពាក្យថាប្រសិទ្ធភាពនេះថ្មីយើងនឹងសិក្សាដើម្បីបន្តទៀតនេះចូលរួមអភិវឌ្ឍសមត្ថភាពបរិញ្ញាណនិងបង្រៀននិងគ្រប់គ្រងសាលារៀនរោគដំណោះស្រាយបញ្ហានានារបស់សាលារៀនចេញពីសាលារៀននិងសហគមន៍របស់គេឬពីអង្គភាពរបស់គេបងរំពឹងក្រសួងក៏ដោយរំពឹងរដ្ឋាភិបាលក៏ដោយឲ្យទៅដោះស្រាយបញ្ហារបស់បងកម្រនឹងអាចដោះស្រាយបាននៅវិយុវិស៊ីពេលយុប៉ុន្តែបងនិងសហគមន៍របស់បងដែលនៅក្នុងផ្ទាល់ន
សិស្សរៀនហើយសង្ឃឹមថាចេញពីអពុតមកដល់ពេលនេះសាលាយើងអត់មានអីប្រែប្រួលដូចពីសតវត្សទី1មកសតវត្សទី21នឹងសាលាក៏អត់មានអីប្រែប្រួលប្រហែលដែរវានៅតែដដែលវានៅតែមានទ្វារមួយវានៅតែមានតុកមួយជួរវានៅតែមានគ្រូមួយវានៅតែមានសិស្សមួយចំនួននៅតែមានសិស្សដែលទន្ទិញតាមក្បួនតាមកម្ពីតាមសភៅដែលមានមកតើការរៀនពិតប្រាកដយ៉ាងម៉េចមានអ្នកសិទ្ធិម្នាក់របស់ជនជាតិអាមេរិកាំងគាត់ឈ្មោះ Elon Musk គាត់និយាយថាគាត់មានកូន4នាក់គាត់មានកូន6នាក់គាត់អត់ឲ្យកូនគាត់ទៅរៀនទេគាត់បង្កើតគាត់យកកូន6នាក់ហ្នឹងជួលគ្រូជួលឲ្យមកបង្រៀនតែម្ដងដើម្បីឲ្យកូនគាត់ហ្នឹងណាចង់រៀនស្អីគឺរៀននឹងទៅជាមួយគ្នាហើយគ្មានថ្នាក់ទេកូនបងកូនប្អូនរៀនជាមួយគ្នាបើសិនពួកគេចង់រៀនអំពីឡានរៀនចង់រៀនពីគាត់យកឡានមួយយកមកដោះឲ្យកូនជួលជាងជួលគ្រូយកមកដោះឡានហ្នឹងឲ្យមើលហើយបើយល់អំពីថាតើឡានហ្នឹងគេធ្វើដូចម្ដេចនៅពេលដែលពួកគាត់រៀនអំពីឡានហ្នឹងស្គាល់ថាខ្ចៅនេះគេហៅស្អីអានោះគេហៅស្អីគាត់ទុកឫឬក៏ចាំតាមរបៀបរបស់គេធ្វើវាដដែលរហូតដល់គេអាចជួសជុលគេដោះឡានមួយចេញបានហើយគេផ្គុំឡានចូលទៅវិញហើយគេរៀនបែបហ្នឹងចេញទៅធ្វើការកើតតែម្ដងយើងរៀននៅស្រុកយើង12ឆ្នាំកន្លងផុតទៅគឺសុបីតែតសេពីបណ្ដឹងមួយថាឪពុកម្ដាយវាយខ្លួនឯងចង់ប្តឹងឪពុកម្ដាយក៏មិនដឹងប្តឹងមិនផងឬក៏អ្នកណាមួយរំលោភបំពានខ្លួនឯងចង់ប្តឹងគេក៏មិនដឹងធ្វើមិនផងដោយសារតែអ្វីដែលគេរៀននេះឬកម្មវិធីសិក្សាដែលយើងបានបង្រៀនសិស្សនោះពុំបានធ្វើឲ្យយើងអាចមានលទ្ធភាពបញ្ចេញអំពីគំនិតច្នៃប្រឌិតនិងតម្រូវការរបស់យើងទេប៉ុន្តែគេបានបង្រៀនយើងឲ្យទៅជាមនុស្សយន្តមួយដើម្បីធ្វើតាមតែសូត្រតាមតែអ្វីដែលគេឲ្យយើងសូត្រតាមតែប៉ុណ្ណោះរោគដំណោះស្រាយបញ្ហានានារបស់យើងបង្កើតនឹងពង្រីកបណ្ដាញក្រុមការងារនិងអ្នកជំនាញគ្រប់គ្រងតាមសាលារៀនព្រឹកមិញបងបានរៀនហើយថា3-4ឆ្នាំកន្លងមកនៅក្នុង SBM យើងបានធ្វើដំណើរចេញមកចូល SCS ណាឥឡូវនេះ SCS គឺយើងបង្កើតបណ្ដាញសាលារបស់យើងនឹងលែងទៅជាសាលាតែឯងទៀតហើយសាលាធ្វើការជាមួយសហគមន៍បន្ទាប់មកសាលាសហការជាមួយនឹងសាលាជិតខាងសាលាទាំងអស់សហការគ្នាតែមួយបង្កើតជាបណ្ដាញក្រុមការងារជួយសាលាណាដែលមានបញ្ហាតើសាលាណាដែលមានគ្រូល្អដូចជានៅព្រៃវែងយើងមានគ្រូហើយនឹងនិស្សិតបកាយរូបវិទ្យាសឹងតែទាំងអស់គឺចេញមកពីព្រៃវែងបើសិនបើយើងខ្វះខាតគ្រូឬក៏អ្នកដែលបកាយបង្រៀនរូបវិទ្យាយើងអាចជួលគ្រូឬក៏ទំនាក់ទំនងគ្នាជាមួយនឹងគ្រូនៅព្រៃវែងនៅមេសាងឲ្យមកជួយបង្រៀនសាលារបស់យើងយើងអត់អង្គុយលូខ្វះតែគ្រូហើយគ្រូនេះមិនងាយនឹងឲ្យគេទៅទេបងឃើញហើយថានៅម្ពិញគ្រូផ្ដុំគ្នានៅទីរួមខេត្តឬមិនបាច់ដល់ទីរួមខេត្តផងនៅតែឆ្ងាយពីម្ពិញប្រហែលជា20គីឡូនឹងគឺមានការបញ្ហាខ្វះគ្រូអញ្ចឹងហេតុអីបានជាសាលាខ្វះគ្រូនៅតែខ្វះគ្រូសាលាដែលសម្បូរគ្រូនៅតែសម្បូរគ្រូហើយរឿងនេះដោះស្រាយប្រហែលឆ្នាំក៏យើងមិនអាចដោះស្រាយបានដោយសារតែការដោះស្រាយនេះគឺជាការដោះស្រាយដែលមិនមែនជាដំណោះស្រាយដើម្បីសាលាហើយសាលាទាល់តែមានភាពតាក់ទាញប្រសិនបើបងរកចំណូលបានច្រើនបើបងអាចមានលទ្ធភាពឲ្យគ្រូផេឲ្យគ្រូបានខ្ពស់និងរៀនគ្រូដែលចង់ដែលបកកែនឹងទៅបង្រៀនសាលាបងដល់ពេលគ្រូដែលបកកែទៅបង្រៀនសាលាបងកូនសិស្សសាលាបងចេញមកសុទ្ធតែធ្វើការនៅកន្លែងធំធំបងទៅស្រុកគេឃើញឯងគ្រូកូនសិស្សគេគេសង់សាលាឲ្យសាលាឲ្យគេសង់អាគារឲ្យសាលាគេអាគារមួយមួយបំពាក់សម្ភារៈផងអស់រាប់សិបលានហើយយើងកន្លងមកអ្នកណាខ្លះដែលមានសិទ្ធិថាសហគមន៍យើងសាលាយើងយើងមាន sense of belonging មានអារម្មណ៍ថាយើងចង់អភិវឌ្ឍប្រទេសនឹងស្រុកនឹងសាលានឹងឲ្យវាល្អវិញយើងមានទេការសិក្សានេះត្រូវការពេលវេលាច្រើនតើលោកស្រីទៅរកពេលបន្ថែមមកពីណាបើត្រូវរៀនផងធ្វើការផងណាហើយបងធ្វើការពេញម៉ោងហើយត្រូវរៀនទៀតហើយនឹងមិនទាន់គិតពីរឿងគ្រួសារនឹងមិនទាន់គិតពីរឿងជីវភាពណាខ្លះនៅមិនទាន់ខ្លះនៅមានមានកូនចៅខ្លួនឯងឈឺអីអញ្ចឹងទៀតក្រុមការងារជួយបិទសម្លេងគ្នាអញ្ចឹងដែរនេះបងជួយបិទសម្លេងផងបាទអរគុណ
លើកឡើងទៅបងចង់សួរអញ្ចឹងដើម្បីដំណោះស្រាយគឺមកដល់វ័យដូចយើងគ្មានអីក្រៅតែពីឆ្លៀតរៀបចំផែនការពេលវេលាហើយរៀនហើយនឹងឆ្លៀតបន្តទៀតត្រូវមានឆន្ទៈនិងផ្ដោតអត្ថភាពឲ្យអ្វីដែលត្រូវធ្វើច្បាច់ផ្សារភ្ជាប់ការងារជាមួយនឹងការរៀនសូត្រយើងបានធ្វើកម្មវិធីសិក្សារបស់យើងនេះឲ្យសាមញ្ញស្រួលហើយអ្វីដែលបងធ្វើនៅសាលាបងគឺជាអ្វីដែលបងត្រូវរៀនអ្វីដែលបងត្រូវរៀនគឺជាអ្វីដែលបងត្រូវធ្វើអ្វីដែលបងធ្វើបងសរសេរវាទៅបងសរសេរបានជារបាយការណ៍បងយកមកការពារមកបងចប់ហើយបងអាចសួរលោកបណ្ឌិតឆាយាអាចសួរលោកបណ្ឌិតហាត់បន្ទេដែលសុទ្ធតែអ្នករៀននៅស្រុកគេគ្មានកម្មវិធីណាមួយដែលគេធ្វើឲ្យការរៀនងាយអញ្ចឹងទេការរៀននៅស្រុកគេគេមិនខ្វល់ថាការអនុវត្តរបស់យើងវានៅឯណាទេប៉ុន្តែគេចង់ឲ្យយើងឈានទៅមកកម្រិតទៀតថាតើការអនុវត្តបច្ចុប្បន្ននេះអាចកែលម្អយ៉ាងម៉េចបានអញ្ចឹងគេឲ្យបងបង្កើតជាសេណារីយ៉ូមួយថ្មីដើម្បីកែប្រែការដើម្បីធ្វើឲ្យមាននវានុវត្តមានការច្នៃប្រឌិតដើម្បីកែប្រែការអនុវត្តបច្ចុប្បន្នតែកម្រិតរៀនរបស់យើងនេះគឺមិនបានធ្វើបែបហ្នឹងទេដើម្បីអីដើម្បីឲ្យបងអាចធ្វើការផងអាចរៀនផងហើយបានទទួលសញ្ញាបត្រផងអញ្ចឹងយើងបានសម្រួលជូនបងឲ្យបងមានអារម្មណ៍ថាយើងអាចបានជួយបងគឺបងយល់ខុសហើយរោគពេលនឹងបង្កើតពេលវេលាលះបងពេលវេលានឹងបង្កើតប្រតិទិនការងាររបស់ខ្លួនដាក់វិន័យឲ្យខ្លួនឯងច្បាស់លាស់ប្រើបច្ចេកវិទ្យានិងបណ្ដាញទំនាក់ទំនងជាមធ្យោបាយនិងជំនួយឲ្យអស់លទ្ធភាពរក្សាភាពបត់បែនសម្រាប់រៀននិងអនុវត្តការងាររៀនដោយមិនដាក់ខ្សែភ្នែកពីគោលដៅទេបងត្រូវទៅណាបងទៅឲ្យបានហើយបច្ចុប្បន្នហ្នឹងគោលដៅរបស់បងគឺខែ3ឆ្នាំក្រោយបងត្រូវតែរៀនឲ្យចប់ហើយបងត្រូវធ្វើឲ្យដែលត្រូវធ្វើបំបែកវាមកកម្មវិធីសិក្សាដែលយើងកំពុងតែរៀបចំកែលម្អនៅថ្នាក់មធ្យមសិក្សាក៏ដោយបឋមសិក្សាក៏ដោយនិងឧត្តមសិក្សាក៏ដោយមហាវិទ្យាល័យអប់រំកំពុងដឹកនាំធ្វើនឹងគឺយើងបំបែកការរៀនមកថាបើរៀនឧត្តមសិក្សា4ឆ្នាំបានបញ្ញាបត្រតើរៀនផ្នែកណាមួយ4ឆ្នាំនឹងចេះអីតើឆ្នាំទី1ត្រូវចេះអីឆ្នាំទី2ត្រូវចេះអីយើងមកបំបែកអញ្ចឹងដូចគ្នាដែរថាការរៀនចំណេះទូទៅ12ឆ្នាំនេះពីឆ្នាំទី1ដល់ឆ្នាំទី12តើកូនសិស្សត្រូវចេះអីហើយឆ្នាំទី1ត្រូវចេះអីបំបែកគ្នាអញ្ចឹងតើតើរៀនឆ្នាំទី1ចេះអីឆ្នាំទី2ចេះអីអញ្ចឹងហើយគ្រូទទួលខុសត្រូវរៀងរៀងខ្លួនអញ្ចឹងបានយើងបានជួយគ្នាឲ្យសិស្សនឹងសម្រេចគោលដៅបានមកដល់ពេលនេះបងគួរដឹងហើយព្រឹកមិញលោកបណ្ឌិតសំអងគីរតបាននិយាយអំពីការវិវត្តទៅ SCS ណាសហគមន៍យុទ្ធសាស្ត្រសហគមន៍សាលារៀនគឺយើងធ្វើដំណើរចេញពី A3 បិទចិត្តទៅ6A បិទចិត្តហើយតើបងស្គាល់ 3A បិទចិត្តហើយឬនៅ 3A បិទចិត្តរបស់យើងគឺចាប់ផ្ដើមដោយរងវិតម្លៃកណនីភាពហើយនឹងស្វ័យសិក្សាទី1យើងត្រូវវិតម្លៃដើម្បីឲ្យដឹងថាតើគ្រូដែលបង្រៀនមកនឹងពិតជាបង្រៀនឲ្យសិស្សចេះទេតើសិស្សប្រមាណអ្នករៀនចេះតើនាយកដែលគ្រប់គ្រងគ្រូនឹងបានធ្វើការងារដែលខ្លួនឯងត្រូវវិតម្លៃខ្លួនឯងមើលតើខ្លួនបានគ្រប់គ្រងដឹកនាំគ្រូបានល្អហើយឬនៅខ្លួនឯងមានស្វ័យភាពហើយឬនៅអានឹងគឺយើងចាប់ផ្ដើមចេញពីនឹងនៅពេលដែលយើងចេញពីនឹងទៅយើងនឹងទៅដល់ 6A នៅក្នុង SCS ហ្នឹង 6A ហ្នឹងគឺត្រូវធ្វើរងវិតម្លៃដដែលធ្វើឲ្យមានកណនីភាពដដែលឈានទៅរកស្វ័យភាពរបស់យើងដដែលយើងលែងពឹងគេទៀតហើយយើងលែងខ្វល់អំពីតែចាំតកាណែនាំទៀតហើយបើសាលាយើងត្រូវធ្វើស្អីមួយយើងធ្វើអាហ្នឹងបើសិស្សយើងត្រូវការឥឡូវគ្រប់គ្នាចេះប្រើ Google Form អស់ហើយតែយើងទៅធ្វើស្អីបានតែយើងត្រូវការជួលគេមកបង្រៀនការសរសេរកម្មវិធីកុំព្យូទ័រអីយើងអាចធ្វើអាហ្នឹងបានយើងធ្វើអាហ្នឹងភ្លាមណាហើយយើងមានស្វ័យភាពអញ្ចឹងបន្ទាប់មកគឺយើងផ្ដោតទៅលើកុមារតូចយើងផ្ដោតទៅលើគ្រូបង្រៀនយើងផ្ដោតទៅលើវប្បធម៌និងគុណតម្លៃតើជាពិសេសវប្បធម៌ការងារតើរបៀបដែលយើងធ្វើការងារនេះបង្កើតជាវប្បធម៌ហើយនៅវប្បធម៌នេះមានន័យថាជារបៀបធ្វើការដែលល្អហើយដែលអាចហុចបន្តទៅបានហើយតើគុណតម្លៃរបស់យើងគ្រូបានធ្វើអ្វីដែលត្រូវធ្វើហើយឬនៅនាយកបានធ្វើអ្វីដែលនាយកត្រូវធ្វើហើយឬនៅសិស្សបានធ្វើអ្វីដែលសិស្សធ្វើហើយឬនៅហើយក្នុងសហគមន៍បានធ្វើអ្វីដែលខ្លួនឯងត្រូវធ្វើហើយឬនៅហើយមកដល់ពេលនេះណា SBM របស់យើងបានវិវត្តចូលដល់ឆ្នាំទី4ហើយតើបងបានដឹងអំពីបរិបទនិងវត្តទាំង4នៃ SBM ហើយឬនៅហើយដោយសាររៀងក៏មានពេលខ្ញុំប្រាប់បងតែម្ដងទៅឆ្នាំទី1ដែលយើងធ្វើ SBM ឆ្នាំ2018គឺយើងធ្វើមិនឲ្យសាលារៀនជាពិសេសសាលាទាំង100របស់យើងនឹងមានដំណើរការសម្រាប់ផលសម្រាប់អប់រំនិងការរៀនសូត្រនៅឆ្នាំទី2យើងធ្វើឲ្យសាលារៀនបំពេញបានស្តង់ដារអបបរិមាយុទ្ធសាស្ត្រសហគមន៍សាលារៀនហើយឆ្នាំទី3គឺឈ្មោះទៅរកការរក្សានិរន្តរភាពសាលារៀនជាមួយនឹងកម្មវិធីបំណិនរោគចំណូលបំណិនការងារនិងបំណិនជីវិតជារួមនៅពេលដែលយើងសម្រាប់ឆ្នាំទី3នេះបានប្រសិនបើសាលាដែលមានប្រសិទ្ធភាពនោះសាលានោះគឺជាសាលាដែលអាចរក្សានិរន្តរភាពបានហើយកូនសិស្សមករៀនដូចក្នុងរូបភាពអញ្ចឹងគឺគេរៀន
គេកត់ត្រាអំពីគេដាំដុះគេធ្វើកម្មវិធីគម្រោងផ្សេងផ្សេងហើយអ្វីដែលគេធ្វើហ្នឹងគេត្រូវគិតថាបើសិនជាគេដាំស្ពៃគេត្រូវសួរថាតើរូបជាដែលតាក់ទងការដាំស្ពៃមានប្រមាណពន្លឺវាប៉ះពាល់អ្វីខ្លះដល់ការធំធាត់របស់ដំណាំហើយប្រសិនបើយើងដាំនៅក្នុងផ្ទះបិទជិតផ្ទះកញ្ចក់បិទជិតហ្នឹងតើវាមានប្រយោជន៍អីខ្លះវាការពារយ៉ាងម៉េចខ្លះប្រសិនបើយើងមុននឹងកាត់បន្លែយើងក្រោបបន្លែឲ្យត្រូវពន្លឺក្នុងរយៈពេលមួយយប់ឬពីរយប់តើមានអីកើតឡើងប្រសិនបើយើងដាក់ពន្លឺខ្លាំងតើមានស្អីកើតឡើងយើងសិក្សាអំពីពន្លឺសិក្សាអំពីកម្លាំងសិក្សាអំពីធម្មពលសិក្សាអំពីគីមីសិក្សាអំពីតើដីវាបន្សំដោយស្អីខ្លះតើរុក្ខជាតិវាត្រូវការស្អីខ្លះហើយប៊ីចេងមានប្រយោជន៍ស្អីសាប៊ូមានប្រយោជន៍ស្អីលាងដៃរាល់ថ្ងៃសាប៊ូដែលរលាយចូលទៅក្នុងទឹកទូលទៅក្នុងដីវាទៅប៉ះពាល់បរិស្ថានយ៉ាងដូចម្ដេចគឺជាអ្វីដែលយើងត្រូវរៀនណាហើយបានឆ្នាំទី4គឺសំទុះឆ្នាំទី4បាទការគ្រប់គ្រងសាលារៀនគឺសាលារៀនមានដំណើរការប្រកបដោយនិរន្តរភាពនិងអ្វីៗជាច្រើនទៀតបងត្រូវដឹងបរិបទរួមមួយទៀតដែលបងត្រូវដឹងដែរគឺសាលាបងប្រហែលជាបានទទួលការចុះជួយរបស់សាលាគ្រឹះស្ថានឧត្តមសិក្សាហើយយើងមានគម្រោងមួយបន្ថែមពីលើនឹងទៀតគឺគម្រោងដៃគូនៅមូលដ្ឋានដើម្បីការអប់រំ STEM ហើយយើងមានសាលា6មានសាលាស្វាយរៀងសកលវិទ្យាល័យស្វាយរៀងសកលវិទ្យាល័យហេងសំរិទ្ធបូកមុំសកលវិទ្យាល័យជាតិបាត់ដំបងសកលវិទ្យាល័យភូមិមិនកសកម្មសកលវិទ្យាល័យតិចណូនៅសាលាតិចណូហើយនឹងសាលាភូមិមិនភ្នំពេញរបស់យើងបានសហការគ្នាដើម្បីជួយបង្រៀនកូនសិស្សហើយនឹងគ្រូនៅតាមសាលាយើងឲ្យងាកចេញមកពីការរៀនបែបប្រពៃណីចាក់បែបជាមកធ្វើគម្រោងវិញហើយនៅលើ slide នេះខ្ញុំដាក់លុយខ្លះតែខ្ញុំដាក់តូចតូចទេដើម្បីកុំឲ្យបងឃើញលុយនាំឲ្យបងខ្វាកព្រោះលុយគេទេតើ standard សាលារៀនមានប្រសិទ្ធភាពអ្វីខ្លះយើងដឹងហើយថានៅក្នុង standard ចាស់គឺយើងមាន9 standard ប៉ុន្តែនៅក្នុង standard ថ្មីនៃ SES គឺយើងមានតែ5 standard ទេ standard ទាំង5ហ្នឹងគឺមានទី1សាលារៀនដំណើរការសម្រាប់ផលសម្រាប់ការអប់រំដែលមានសុចនាករទាំងអស់ហ្នឹង standard ទី2សាលារៀនដំណើរការសម្រាប់សិក្សាបង្រៀននិងរៀននៃសិស្សម្នាក់ម្នាក់ចឹងពេលហ្នឹងដែរកូនសិស្សត្រូវដឹងថាយើងបង្រៀនសិស្សមួយថ្នាក់អត់មានបង្រៀនសិស្សមួយថ្នាក់ទាំងអស់ហ្នឹងដូចគ្នាទេព្រោះកូនសិស្សគឺរៀនយឺតរៀនខ្សោយផ្សេងគ្នាហើយគ្រូដែលមករៀននៅកម្មវិធី TUP នេះនឹងបានរៀននៅមុខជាមួយគេហៅថា Adaptive Learning System ឬក៏ប្រព័ន្ធនៃការរៀនដែលសម្របតាមសមត្ថភាពជាក់ស្ដែងរបស់សិស្សម្នាក់ម្នាក់អញ្ចឹងគ្រូត្រូវធ្វើការបង្រៀននឹងសម្របតាមអញ្ចឹងហើយបានសម្របតាមសិស្សអញ្ចឹងបានជាគេចាប់ដើមឆ្នាំដំបូងយើងធ្វើឲ្យយើងឲ្យកូនសិស្សរៀនធ្វើតេស្តយើងដើម្បីចែកសិស្សតាមក្រុមហើយស្តង់ដារទី3ភាពជាម្ចាស់នៃសាលារៀនស្តង់ដារទី4ដំណើរការប្រតិបត្តិសាលារៀននិងស្តង់ដារទី5នេះគឺជាគណនេយ្យភាពថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិអញ្ចឹងបងត្រូវមានគណនេយ្យភាពចំពោះថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិផងដែរហើយតើសកម្មភាពជាបឋមឆ្ពោះទៅរកស្តង់ដារសាលារៀនមានប្រសិទ្ធភាពគឺអ្វីខ្លះបងប្រហែលជាដឹងហើយបងបានរៀនមកហោហាយគឺយើងមានតេស្តផែនការកម្មការគណៈកម្មការកិច្ចព្រមព្រៀងការប្រជុំវិតម្លៃនិងអរិកាកិច្ចឬក៏យើងបំបែកវាទៅពេញទៅយើងទី1ចាប់ផ្ដើមឆ្នាំគឺអនុវត្តតេស្តស្តង់ដារកម្រិតសាលារៀនធ្វើផែនការកែលម្អសាលារៀនធ្វើការបង្កើតគណៈកម្មការគ្រប់គ្រងសាលារៀនធ្វើកិច្ចព្រមព្រៀងលទ្ធផលប្រចាំឆ្នាំប្រជុំពិនិត្យសម្រាប់តាមដានប្រចាំខែនិងត្រីមាសស្វែងវិតម្លៃលទ្ធផលប្រចាំឆ្នាំអរិកាកិច្ចបង្រៀននិងគ្រប់គ្រងសាលារៀនអញ្ចឹងទូទីបងមានធំប៉ុណ្ណឹងហើយបងសួរខ្លួនឯងថាតើបងបានចាប់ដើមធ្វើអ្វីខ្លះហើយអាយបើបានធ្វើតើបងបានចាប់ដើមរៀបចំប្រមូលទិន្នន័យហើយហើយទៅនៅអញ្ចឹងបើមិនដល់ពេលហ្នឹងបងទៅសួរខ្លួនឯងនេះអា slide ក្រោយគេនេះតើបងបានដើម្បីសរសេរសារណាបងត្រូវមានទិន្នន័យដើម្បីមានទិន្នន័យបងត្រូវកត់ត្រាឡើងវិញពីអ្វីដែលសាលាបានធ្វើកន្លងមកកាលបច្ចេកទេសពេលណាបងបានធ្វើស្អីឈ្មោះសកម្មភាពអីខ្លះដែលបងបានធ្វើសកម្មភាពតាក់ទងនឹងចំណុចមិញដែលខ្ញុំនិយាយហ្នឹងលំដាប់ដោយសកម្មភាពជាក់ស្ដែងនៅពេលដែលបងធ្វើនឹងតើវាខុសពីការណែនាំយ៉ាងម៉េចឬក៏ជាក់ស្ដែងបងធ្វើយ៉ាងម៉េចខ្លះថែមអីខ្លះថយអីខ្លះបងធ្វើទៅប្រជុំអីខ្លះដូចជាមេភូមិមេឃុំគាត់អត់សហការយ៉ាងម៉េចខ្លះបើគេអត់សហការបងចង់ឲ្យគេសហការបងធ្វើម៉េចខ្លះបងដោះស្រាយទៅស្អីយ៉ាងម៉េចខ្លះហើយលទ្ធផលទទួលបានគឺស្អីខ្លះហើយមានផុសតាងតួលេខនិងរូបថតឲ្យដូចម៉េចខ្លះដែរហើយទាំងអស់ហ្នឹងឯងជាអ្វីដែលបងត្រូវធ្វើបន្ទាប់ពីបងបានធ្វើអស់ហ្នឹងហើយណាក្នុងចំណែកនៃចំណុចទាំង7ហ្នឹងហើយបងចាប់ផ្ដើមពិភាក្សាមើលថាតើបងបានធ្វើបំពេញលក្ខខណ្ឌស្តង់ដារសាលារៀនមានសុខភាពនេះដល់កម្រិតណាដែរខ្ញុំនឹងចែក slide នេះទៅអានេះគឺជាផែនទីនៃការធ្វើប៉ុន្តែបងមិនបាច់ខ្វល់ធ្វើមើលទៅតាមផែនទីទេបងធ្វើឲ្យតែត្រូវធ្វើមុនគេទៅហើយបងកាត់ហើយបងកត់ខ្លឹមសារដែលត្រូវអនុវត្តហ្នឹងមកណាហើយ
យបងត្រូវដឹងតួនាទីរបស់បងគ្រូបន្ទុកថាតើគាត់មានតួនាទីស្អីខ្លះហើយគ្រូមុខវិជ្ជាតើគាត់មានតួនាទីស្អីតើបងបានរៀបចំឲ្យមានតួនាទីអស់នឹងហើយឬនៅតើគណៈនាយកមានតួនាទីអីតើបងបានរៀបចំឲ្យមានការទទួលខុសត្រូវបងដឹងខ្លួនឯងហើយឬនៅអញ្ចឹងបើបងអត់ដឹងទេបងត្រូវចាប់ផ្ដើមធ្វើហ្នឹងគឺជាការងារដែលបងបានធ្វើណាហើយបន្ទាប់មកបងត្រូវសរសេររបាយការណ៍បញ្ចប់ការសិក្សាតាក់ទងទៅនឹងអ្វីដែលបងបានធ្វើចឹងបរិបទដែលខ្ញុំនិយាយមិញហ្នឹងគឺជាអ្វីដែលបងត្រូវធ្វើត្រូវដឹងហើយចំពុក1នៅពេលដែលបងសរសេររបាយការណ៍វាមានជា5វាមានជា6ចំពុកផ្សេងគ្នាណាបងអញ្ចឹងបងត្រូវសរសេរចំពុក1បងសរសេរអំពីបរិបទអប់រំជាតិបងត្រូវស្គាល់ថាបរិបទអប់រំជាតិវាមានដូចស្អីចំពុក2សរសេរអំពីស្ថាប័នរបស់បងហើយនិងអំពីខ្លួនបងចំពុក3គឺសរសេរអំពីការរបាយសរសេរអំពីរបៀបសរសេររបាយការណ៍ហ្នឹងហើយចំពុក4ជាវិធីសាស្ត្រដែលបងប្រើដើម្បីសរសេររបាយការណ៍ហ្នឹងហើយចំពុក5បងសរសេរពីលទ្ធផលដែលបងទទួលបានដូចខ្ញុំនិយាយមិញអញ្ចឹងតើបងធ្វើអីហ្នឹងបានលទ្ធផលអីខ្លះយកបណ្ដាទាំងអស់ហ្នឹងមកហើយចំពុក6បានបងផ្ដល់អនុសាសន៍និងសកម្មភាពបន្តសម្រាប់ឲ្យគេធ្វើតទៅទៀតលោកបណ្ឌិតឆៃយ៉ានិងលោកបណ្ឌិតហាត់ប៊ុនហេនឹងជួយបងដើម្បីសរសេរអស់នេះប៉ុន្តែជារួមខ្ញុំធ្វើបបបតបង្ហាញជូនបងអញ្ចឹងចំពុក1បរិបទអប់រំជាតិហ្នឹងគឺបងត្រូវសរសេរអំពីបងត្រូវដឹងអំពីកោដដៅអភិវឌ្ឍជាតិថាឆ្នាំ2030ត្រូវមានអីរដ្ឋាភិបាលចង់បានអីឆ្នាំ2050រដ្ឋាភិបាលចង់បានអីយុទ្ធសាស្ត្រចតកោណទី4ដើម្បីឆ្ពោះទៅឆ្នាំ2000និងឆ្នាំ2050គេសរសេរអីគេសរសេរអីខ្លះគំណែទម្រង់អប់រំរបស់ក្រសួងឆ្នាំ2019ដល់ឆ្នាំ2023មានអីខ្លះកន្លងអាជីពគ្រូបង្រៀននិងកន្លងអាជីពរបស់នាយកមានអីខ្លះគម្រោងកែលម្អការអប់រំដែលបងបានមករៀននេះហេតុអីបានជាវាមានវាឡើងគេប្រុសប្រដាគ្រូទាំងដូចម្ដេចខ្លះមានគោលបំណងស្អីមានសកម្មភាពអីខ្លះផលសម្រេចមកដល់បច្ចុប្បន្នបានអីហើយការប្រុសប្រដានាយកបានមានគោលបំណងស្អីមានសកម្មភាពអីខ្លះផលសម្រេចមកដល់បច្ចុប្បន្នបានអីជារួមចំពុកទី1គឺឲ្យបងសរសេរដើម្បីឲ្យដឹងខ្លួនឯងថាហេតុអីយើងនៅឯណាកំពុងធ្វើស្អីស្រុកកំពុងធ្វើស្អីបងត្រូវធ្វើស្អីជំពូក2វិញបងសរសេរអំពីស្ថាប័នរបស់បងពីសាលារៀនរបស់បងអញ្ចឹងបងសរសេរអំពីសាវដាសាលាបានសាវដាស្ថាប័នរបស់បងមកទី1បងចាប់ផ្ដើមសរសេរនិយាយអំពីទីតាំងនិងចម្ងាយពីរាជធានីនិងទីប្រជុំជនខេត្តរបស់សាលាបងមកយើងដាក់រូប Google ផែនទីមកថាធ្វើដំណើរតាមផ្លូវណាពីណាដល់ណាបងសរសេរខ្លីៗអំពីស្រុករបស់បងមកឲ្យយើងដឹងថាបងនៅក្នុងស្រុកណាខេត្តណាខណ្ឌណាអីអញ្ចឹងមកហើយបានបងទាញចូលដល់ការកកើតសាលាដំបូងហើយបានសរសេរអំពីវឌ្ឍនភាពធំធំរបស់សាលាបងមកហើយបានបងចូលមកផ្នែកមួយទៀតគឺសរសេរអំពីស្ថានភាពបច្ចុប្បន្នតើសាលាបងរាល់ថ្ងៃមានទស្សនវិស័យអីមានបេសកកម្មអីផែនការ10ឆ្នាំរបស់បងសម្រាប់ទៅ2030ដើម្បីជួយរដ្ឋាភិបាលសម្រាប់ហ្នឹងតើមានអីខ្លះបើមិនទាន់មានទេបងចាប់ដើមសរសេរទៅពីព្រោះចាប់ដើមគិតគូទៅពីព្រោះបងជាគណៈគ្រប់គ្រងសាលាហើយបើបងសាលាបងអត់ទាន់មានបងអត់ទាន់គិតគូហើយរដ្ឋាភិបាលបានដាក់ចេញឆ្នាំ2030ហើយឆ្នាំ2030នៅតែប្រមាណឆ្នាំទៀតទេតើបងអាចធ្វើអីដើម្បីឲ្យទៅទាន់នឹងបានហើយបើសិនបងធ្វើអត់ទាន់បានតើបងមានការទទួលខុសត្រូវយ៉ាងដូចម្ដេចក្នុងនាមជាពលរដ្ឋម្នាក់នៃប្រទេសរបស់យើងនឹងដែរហើយបានដាក់ស្ថិតិបច្ចុប្បន្នមកហើយបានសរសេរអំពីសម័យខ្លួនឯងបងសរសេរអំពីបរិបទអប់រំដែលបងបានសិក្សាមកកាលពីបងនៅជាសិស្សស្ថានភាពស្រុកទេសវាមិនស្ថានភាពសាលារៀនវាមិនស្ថានភាពការរៀននិងបង្រៀនវាមិនហើយបន្ទាប់មកបានបងសរសេរអំពីបរិបទអប់រំដែលបងជាមន្ត្រីអប់រំកាលបងខ្លាចជាមន្ត្រីតែមន្ត្រីបែបណាជាមន្ត្រីធម្មតាជាគ្រូឬក៏ជាស្អីហើយបងស្រុកទេសវាមិនហើយស្ថានភាពរៀននិងបង្រៀនវាយ៉ាងដូចម្ដេចដែរហើយពីថ្ងៃនេះទៅឆ្នាំ2030និង2050តើស្រុកទេសនឹងទៅជាដូចម្ដេចវិញបងធ្វើការនិទាស់មើលហើយបងត្រូវរៀបចំសាលារបស់បងយ៉ាងម៉េចដើម្បីឲ្យគ្រូរបស់បងហើយនឹងសិស្សរបស់បងបានរៀនដើម្បីឲ្យទៅឆ្នាំ2030និង2050បានដោយជោគជ័យដល់ចំពោះ3បងសរសេរអំពីការសិក្សាប្រតិបត្តិនេះបងរំលឹកទ្រឹស្ដីតិចមកនិយាយអំពីសាវតាសង្ខេបរបស់ SBM និយមន័យផ្សេងផ្សេងរបស់ SBM ការអនុវត្តនិងលទ្ធផលផ្សេងផ្សេងរបស់ SBM ការសិក្សាប្រតិបត្តិនេះណាគោលបំណងនៃការសិក្សាប្រតិបត្តិនេះតើបងមានគោលបំណងអីដល់សេរបាយការណ៍នេះវត្ថុបំណងរបស់បងបងចង់បានស្អីសំណួរស្រាវជ្រាវរបស់បងបងចង់បានស្អីទាំងអស់នេះលោកបណ្ឌិតហាត់ប៊ុនហេនិងលោកបណ្ឌិតជូបចន្ទជយានឹងជួយណែនាំបងលម្អិតបន្ទាប់មកបងសរសេរពីវិធីសាស្ត្រគោលបំណងរចនាប័ទ្មឬក៏ design នៃការស្រាវជ្រាវប្រតិបត្តិនេះមានស្អីខ្លះសំណាក់តើបងត្រូវប្រមូលទិន្នន័យមកពីណាហើយព្រំដែនសំណាក់របស់បងវាមានស្អីខ្លះឧបករណ៍ប្រមូលទិន្នន័យមានស្អីខ្លះហើយបងធ្វើការវិភាគតាមទិន្នន័យដូចម្ដេចតើបងសរសេរអំពីដែនកំណត់ដូចជាពេលវេលានិងសមត្ថភាព
ចំពោះ5បងសរសេរអំពីលទ្ធផលសិក្សាដែលបងទទួលបានបងបានធ្វើសកម្មភាពអស់នេះបងបានទទួលលទ្ធផលដូចនេះយើងដាក់មករៀបរាប់ខ្លីៗមកបានចំពោះទី6បងផ្ដល់អនុសាសន៍មកថាដើម្បីឈានទៅឆ្នាំ2030ដើម្បីអនុវត្តនេះសាលាឲ្យមានប្រសិទ្ធភាពបានដើម្បីប្រែក្លាយសាលាឲ្យទៅជាសាលាមានប្រសិទ្ធភាពបានបងត្រូវធ្វើម៉េចធ្វើម៉េចអញ្ចឹងជាដើមហើយបន្ទាប់មកបងដាក់ឯកសារពីគ្រូនិងឧបសម្ព័ន្ធមកបងចប់តែត្រូវចាប់ផ្ដើមយ៉ាងដូចម្ដេចបងត្រូវអានឯកសារគោលធំៗនិងខ្លឹមនិងសង្ខេបខ្លឹមសារសំខាន់ៗតាក់ទងការអប់រំបងត្រូវមើលឯកសារដូចជាគោលដៅអភិវឌ្ឍជាតិយុទ្ធសាស្ត្រចក្រកោណទី4កំណែទម្រង់អប់រំហើយទាំងអស់ហ្នឹងសុទ្ធតែអាច download បានពីអ៊ីនធឺណិតណាបងណាបងត្រូវមើលកន្លងអាជីពគ្រូបង្រៀនបងមើលអំពីឯកសារអំពីគម្រោងកែលម្អការអប់រំនៅមជ្ឈមសិក្សាហើយបងត្រូវចាប់ផ្ដើមប្រមូលទិន្នន័យដោយឆ្លុះបញ្ចាំងឡើងវិញបងបានធ្វើអីខ្លះកន្លងមកបងបានមករៀនដំបូងគេបងបងបងសុំគេដាក់ចុះឈ្មោះមករៀនបានឈ្មោះមករៀនហើយបងត្រៀមខ្លួនមិនខ្លះបងមករៀនដំបូងធ្វើមិនខ្លះគ្រូកាណែនាំអីហោហែមកអស់សរសេរលំអិតមកទាំងអស់គឺនេះគឺជាតារាងទិន្នន័យពេលដែលបងមានទិន្នន័យនេះហើយបងយកទៅសរសេរជារបាយការណ៍ជារួមមានតែប្រព័ន្ធហ្នឹងឯងបងតែខ្ញុំចង់ធ្វើការណែនាំជូនបងហើយខ្ញុំនឹងផ្ញើស្លាយនេះជូនទៅបងនៅក្នុងក្រុមធំតែម្ដងអញ្ចឹងបើអងមានសំណួរអីបងអាចសួរលោកមន្ត្រីជុកច័ន្ទចាយាណាខ្ញុំប្រាប់ឲ្យបងមើលព្រៃទាំងមូលឃើញថាអញ្ចឹងហើយលោកដិតជុកចន្ទយានិងលោកដិតហាត់បន្ទេនឹងជួយបងដើម្បីឲ្យសម្រេចបាននៅគោលបំណងធំទាំងអស់ហ្នឹងបាទអរគុណច្រើនបងមានសំណួរអីអាចសួរលោកដិតឆាយាក៏បានលោកដិតហាត់បន្ទេក៏បានហើយខ្ញុំនៅនឹងដែរខ្ញុំលួចស្ដាប់បាទអរគុណច្រើនអរគុណច្រើនលោកគ្រូអរគុណ